Nè để chơi cho sầm liệp bằng pẹ style fashion bài đã chụp chút đừng kêu làm o lên luôn chỉ ra sầm rap du chôn du bạn ở đi tặng o để chơi chặt lên luôn ở trong môi đừng sầm liệp pẹ tay từ mơ rồng long em môi nằng hay nick cứ chỉ FC in lầnนี้យើងចូលទៅកាន់របៀបដាក់ទីតាំងទាំងអស់គ្នាទីមួយយើងចូលទៅកាន់ setting មកបន្ទាប់មកយើងត្រូវរើសប្រទេសថៃយើងត្រូវយក location គឺ Thailand បងប្អូនហើយបន្តមកទៀតគឺយើងរើសដុល្លារក៏បានបាតក៏បានសម្រាប់លុយ currency បងប្អូនស្រេចចិត្តទេបន្ទាប់មកយើងមើលទៅខាងលើកន្លែងពាក្យថា address book ខាងលើប៉ុនណាបងប្អូនចុចទៅលើពាក្យ address book នឹងមកដើម្បីដាក់ទីតាំងបញ្ជាទិញតំណែងបានមុនបងប្អូនទិញតំណែងបានពីប្រទេសក្រៅត្រូវមានក្រុមហ៊ុនមួយជួយដឹកជញ្ជូនដល់បងប្អូនអញ្ចឹងណាអញ្ចឹងឥឡូវយើងចូលមកហើយនៅខាងលើគឺយើងទុក Thailand ដដែលបន្ទាប់មកគឺយើងដាក់អក្សរ LD មួយដើម្បីជាការសម្គាល់សូមបងប្អូនដាក់ LD ពីមុខដើម្បីងាយស្រួលកុំឲ្យបាត់អាវ៉ាន់ហើយដាក់ឈ្មោះបងប្អូនខ្ញុំឈ្មោះលីដែនខ្ញុំដាក់ឈ្មោះថាលីដែនអញ្ចឹងបន្ទាប់មកខាងក្រោមយើងដាក់nickname ឬ last name ឬក៏ឈ្មោះតកូលរបស់យើងស្រាប់តែចិត្តដាក់មកណាខ្ញុំប្រុងអត់ដាក់ប៉ុន្តែបើដាក់វាអត់ support អញ្ចឹងបងប្អូនដាក់អីក៏បានដែរខ្ញុំតកូលលឹមអញ្ចឹងខ្ញុំដាក់លឹមមកខ្ញុំឬក៏ចង់ដាក់អីផ្សេងលីដែនខ្ជូតមួយអីណាផ្សេងស្រេចតែចិត្តណាហើយអាហ្នឹងកឡោនទី2ហើយសម្រាប់កឡោនបន្ទាប់ទៀតគឺបងប្អូនដាក់លេខទូរស័ព្ទខាងថៃហើយខ្ញុំនឹងមានដាក់នៅខាងក្រោមវីដេអូឬក៏ក្នុង comment អីផ្សេងនេះខ្ញុំមានរបៀបដាក់ទីតាំងគឺមានលេខថៃចំនួន2ខ្សែដែលបងប្អូនអាចយកទៅដាក់បានអញ្ចឹង copy លេខហ្នឹងមកហើយយកទៅដាក់ទៅបងប្អូនខ្ញុំដំបូងអត់ដាក់លេខ0ទេថាប្រុងអត់ដាក់មើលមិនដែរហើយបន្ទាប់មកយើងដាក់លេខ0វិញបានវា support អូខេឥឡូវយើងចូលទៅដាក់រួចហើយខាងក្រោមបន្ទាប់ទៀតលេខទូរស័ព្ទដែរប៉ុន្តែបងប្អូនមិនដាក់ក៏បានដាក់លេខមួយខ្សែទៀតក៏បានស្រេចចិត្តណាក្នុង FC in នេះហើយចំណុចខាងក្រោមបន្ទាប់ទៀតគឺ state province មានន័យថាខេត្តហ្នឹងខេត្តបងប្អូនចូលមកចូលទៅក្នុងកន្លែងខេត្តមកហើយវានៅក្នុងកន្លោនខាងលើហ្នឹងបងប្អូនវាពាក្យថាសាកែវក្នុងនេះខ្ញុំទៅសេខុសបន្តិចហើយប៉ុន្តែសាកែវនៅក្នុងនោះយើងទៅសេបាយអក្សរ S A ដក clear K នឹងអក្សរ A មើលអត់ទៅច្បាស់បងប្អូនអញ្ចឹងវាយតាមអ្វីដែលខ្ញុំដាក់ក្នុងវីដេអូហ្នឹងមកបាទ A E O អញ្ចឹងសាកែវហើយយើងចុច select លើហ្នឹងមកបន្ទាប់មកនៅខាងលើហ្នឹងគឺពាក្យថាអរញ្ញប្រទេសហ្នឹង select មកអញ្ចឹងបងប្អូនមើលទៅហើយចំពោះpost code ហ្នឹងគឺ zip code ហ្នឹងគឺវាមាននៅក្នុងនឹងត្រាច់ហើយ27120ហើយសម្រាប់បន្ទាប់ទៀតគឺ address line គឺបងប្អូនទៅ copy ដែរខ្ញុំមានដាក់នៅក្នុង comment ឬខាងក្រោមវីដេអូបងប្អូនទៅ copy មកហើយ copy ត្រឹមអក្សរ LD ក៏បានដែរកុំចង់ឲ្យសោះនៅពាក្យថា LD ពីមុខឈ្មោះបងប្អូនងាយស្រួលកត់សម្គាល់កុំឲ្យបាត់អាវ៉ាន់បងប្អូន copy ផាសហើយដាក់ឈ្មោះដដែលមកប៉ុន្តែកុំភ្លេចនៅលេខទូរស័ព្ទបងប្អូនមួយខ្សែនៅខាងក្រោយឈ្មោះដូចទៅនឹង app ផ្សេងដែរណាបងប្អូនណាយើងដាក់អក្សរ LD ហើយយើងដាក់លេខទូរស័ព្ទយើងមកលេខទូរស័ព្ទខ្ញុំប៉ុណ្ណេះខ្ញុំដាក់ប៉ុណ្ណឹងមកតើពេលដាក់លេខទូរស័ព្ទហើយយើងចូលទៅខាងក្រោមទៀតយើងបើកកន្លែងខ្ញុំ select នេះយើងបើកពាក្យថា make default ហ្នឹងគឺធ្វើឲ្យវាខ្លាយជា address ដើមអញ្ចឹងទីតាំងដើមអញ្ចឹងណាហើយយើងពិនិត្យមើលឡើងវិញមកខាងលើ port យើងដាក់ឈ្មោះយើង LD ហើយឈ្មោះពីមុខតបមកលេខទូរស័ព្ទខាងថៃតបមកទៀតយើង select អ្វីដែលខ្ញុំប្រាប់សាកែវអរញ្ញប្រទេស27120នេះមកបន្ទាប់មក copy paste នៅក្នុងនេះហើយរួចទៅអានេះដានយើង save យើងចូលទៅ save នៅខាងក្រោម save ហើយយើងមើលម្ដងទៀតថាវាត្រូវនៅអូខេវាត្រូវហើយឥឡូវយើងអាចចូលទៅទិញបានហើយនៅក្នុង app ហ្នឹងបងប្អូនអាចរកមកឆ្លាញ់ស្វែងរកទំនិញខោអាវសម្លៀកបំពាក់គ្រឿងលម្អប្រាណនៅក្នុងនឹងដែលបងប្អូនត្រូវការខ្ញុំសាកទិញមួយចឹងអានេះខ្ញុំសាកទិញខ្សែ M មួយទៅយើង add to cart ដំបូងឡើយយើងចុចចូលក្នុងកន្ត្រកមានយើងដូចដើរផ្សារចឹងដាក់កន្ត្រករួចហើយយើងចុចពាក្យ check out នៅពេលដែលបងប្អូនចុច select ពាក្យថា check out បងប្អូននឹងទទួលបានកន្លែងមួយគេឲ្យយើងបង់លុយអញ្ចឹងកន្លែងបង់លុយយើងមានច្រើនជម្រើស cash on delivery មានន័យថាបងប្អូនអាចឲ្យខ្ញុំជួយទិញឬក៏បងប្អូនទិញហើយបង់លុយតាមខ្ញុំអញ្ចឹងត្រូវប្រាប់ខ្ញុំមុននឹងចុចកន្លែងហ្នឹងហើយបងប្អូនចុចកន្លែង credit debit card គឺបងប្អូនបង់ដោយការធនាគារខ្លួនឯងងាយស្រួលទេបើការសម្បត្តិនិមិត្តក៏បានដែរ virtual card នៅក្នុង app យើងហ្នឹង app APA ឬក៏អីផ្សេងហ្នឹង AC ឬអីប្រើបានទាំងអស់អញ្ចឹងបងប្អូនដាក់កាតបញ្ចូលគឺទិញបានហើយខ្ញុំមានវីដេអូលម្អិតនៅក្នុងវីដេអូផ្សេងទៀតសម្រាប់ការដាក់កាតបើមានចម្ងល់អាចសាកសួរមកខ្ញុំផ្ទាល់បានឥឡូវនេះវីដេអូដាក់ទីតាំងនៅក្នុង app គឺបានបញ្ចប់អរគុណច្រើនរាល់ចម្ងល់អាចសួរបាន